អរុនសុស្ដីប្រិយមិត្តទាំងឡាយសូមស្វាគមន៍មកកាន់ Channel យើងខ្ញុំសិក្សាអំពី Simple Past Tense of verb to be with three forms: positive form, negative form, interrogative form. Good morning, everybody. Please welcome to my channel. We're gonna study simple past tense or verb to be today with three forms: positive form, negative form, and interrogative form. So please welcome everybody. Let's go to our lesson. សូមស្វាគមន៍បងប្អូនទាំងអស់គ្នាតោះយើងចូលទៅសិក្សាមេរៀនរបស់យើង How do we form the simple past tense with verb to be តើយើងបង្កើតទម្រង់អតីតកាលស្របឬសាមញ្ញនឹងកិរិយាសព្ទ to be របៀបណា How do we form the simple past tense with verb to be តើយើងបង្កើតទម្រង់អតីតកាលស្របឬសាមញ្ញនឹងកិរិយាសព្ទ to be របៀបណា We form the simple past tense with verb to be by this formula យើងបង្កើតទម្រង់អតីតកាលស្របដោយប្រើរូបមន្តនេះ We form the simple past tense with verb to be by this formula យើងបង្កើតទម្រង់អតីតកាលដោយប្រើរូបមន្តនេះ Formula រូបមន្ត subject plus past tense or verb to be plus something else គឺប្រធានបូកនឹងកិរិយាសព្ទអតីតកាលរបស់ to be ហើយនឹងបូកអ្វីៗផ្សេងទៀតសូមបើកវងកញ្ចក់តិចបងប្អូនបើអស់លោកអ្នកចង់សិក្សាភាសាអង់គ្លេសនិងខ្មែរឬភាសាខ្មែរសូមវាយពាក្យថា Learn English and Khmer 101 បងប្អូននឹងបានទទួលចូលទៅក្នុង channel របស់យើងខ្ញុំហើយសិក្សាភាសាអង់គ្លេសភាសាខ្មែរមានភាសាអង់គ្លេសថ្នាក់ដំបូងភាសាអង់គ្លេសថ្នាក់ទី2ទី3និងភាសាខ្មែរថ្នាក់ដំបូងគឺថ្នាក់កម្មាដ្ឋានឬថ្នាក់អក្ខរកម្មដូច្នេះហើយសូមស្វាគមន៍បងប្អូនប្រិយមិត្តកូនក្មួយទាំងអស់ដែលចង់សិក្សាភាសាខ្មែរភាសាអង់គ្លេសសូមអញ្ជើញចូលរួមតោះយើងកុំឲ្យខាតពេលវេលាយូរយើងចូលទៅមេរៀនយើង Formula រូបមន្តគឺមានប្រធាន subjects បូកនឹងកិរិយាសព្ទអតីតកាលរបស់ verb to be plus past tense or verb to be plus something else នឹងបូកអ្វីៗបន្ថែមទៀតឧទាហរណ៍ថា for example I plus was plus a writer 10 years ago ប្រធានបូកនឹងកិរិយាសព្ទអតីតកាលរបស់ to be គឺ was នឹងបូកអ្វីៗផ្សេងទៀតគឺ a writer 10 years ago ដូច្នេះរូបមន្តខាងលើយើងប្រៀបធៀបមកនឹងប្រយោគខាងក្រោមជាប្រយោគឧទាហរណ៍គឺ I ជាប្រធាន was គឺកិរិយាសព្ទ to be របស់ past tense of is ដូច្នេះ everything is correct everything is the same as the formula វិសន្មតថាជាការត្រឹមត្រូវខ្ញុំអានឲ្យភាសាទៀតគឺឧទាហរណ៍ទី1 I was a writer 10 years ago ខ្ញុំជាអ្នកនិពន្ធម្នាក់កាលពី10ឆ្នាំកន្លងមកឧទាហរណ៍ទី2 I was a little child 50 years ago
ខ្ញុំជាក្មេងប្រុសទូចម្នាក់ក្នុងរយៈពេល50ឆ្នាំមុនដូច្នេះI គឺជា I ទាំងពីរហ្នឹងទាំងប្រយោគទី1ប្រយោគទី2 I ហ្នឹងគឺជាប្រធានរីឯ was is a past tense of is គឺជាអតីតកាលរបស់ verb to be ដូច្នេះយើងទៅសេត្រូវនឹងរូបមន្តខាងលើហើយអ្វីក្រោយពីបូកទី2ហ្នឹងគឺយើងដាក់អ្វីដែលស្របទៅនឹងប្រយោគដែលយើងចង់សរសេរដូច្នេះ everything is correct so I hope everybody understand how to write this sentence let's go to the next lesson formula រូបមន្ត subjects plus past tense or verb to be plus something else ឧទាហរណ៍ for example you were my friend yesterday អ្នកឯងមិត្តនឹងខ្ញុំកាលពីម្សិលមិញ second example ឧទាហរណ៍ទី2 you were football player last year អ្នកឯងជាអ្នកលេងបាល់គប់តាកាលពីឆ្នាំទៅ I read it again for you from the top from example 1 to example 2ខ្ញុំអានម្ដងទៀតគឺពីឧទាហរណ៍ទី1ទៅឧទាហរណ៍ទី2 You were my friend yesterday you គឺជា subject were គឺ verb past tense of are ប្រសិនបើយើងទៅសេជាប្រយោគនៅ present tense យើងទៅសេ you are my friend ហើយយើងលុបឲ្យ yesterday ចោលទៅនោះគឺប្រយោគ present tense បើយើងដាក់មកជា past tense យើងត្រូវបដូរកិរិយាសព្ទ to be are ទៅជា were ដូច្នេះ you were my friend ហើយយើងបូកនៅកាលវេលាបន្ថែមក៏បានមិនបូកក៏បានដែរ you were my friend yesterday អ្នកឯងមិត្តនឹងខ្ញុំតើកាលពីម្សិលមិញSecond one, the second example, you were football player last year. You នឹង subject, were នឹងគឺជា verb past tense or verb to be ហើយយើងបូក something else is football player last year. You were football player last year. អ្នកឯងជាអ្នកលេងបាល់គប់ទេតាកាលពីឆ្នាំទៅ Formula subject plus past tense or verb to be plus something else. Example, we were late for school. យើងមកសាលាមិនទាន់ពេលវេលាទេ We were scuba diver. យើងជាអ្នកហែលទឹកជ្រមុជក្នុងផ្ទៃទឹក We on the first sentence subject were is past tense or verb to be Come to the second example. We is the subject. Were is past tense or verb to be. So you check the formula on the top and with the two examples in the bottom, everything is correct. So we saramata it is good to use. ខ្ញុំបកឲ្យម្ដងទៀត We were late for school. Late នឹងគឺយឺតយូរមិនទាន់ពេលវេលា for school late for នឹងថាយឺតយឺតមិនទាន់ពេលវេលា school នឹងគឺសាលាទី2 we were scuba diver នឹងគឺអ្នកហែលទឹកជ្រមុជនឹងឲ្យយើងទៅទំព័របន្ទាប់ formula subject plus verb to be plus past tense or verb to be plus something else. Example, they were soccer player. They were soccer player. Second example, they were fishermen. They were fishermen. ឧទាហរណ៍ទី1 they subject were is past tense or verb to be. They were soccer player. Soccer បាល់ទាត់
player អ្នកលេង soccer player អ្នកលេងបាល់ទាត់ឬគឺអ្នកកីឡាបាល់ទាត់ទី2 they were fishermen fishermen ជាអ្នកនេសាទត្រី they were fishermen គេជាអ្នកនេសាទត្រី formula subject plus past tense or verb to be plus something else example he was a hijacker he was a hijacker he was a hijacker example second he was a cowboy he was a cowboy ឧទាហរណ៍ទី1បកប្រែគេជាចៅប្លន់រថយន្តតាមថ្នល់ម្នាក់ hijacker ហ្នឹងគឺជាចៅប្លន់រថយន្តប្លន់យន្តហោះប្លន់អ្វីក៏បានដែរគឺប្លន់ឡានគឺវាឈរតាមខ្នល់ឬលើកដៃសុំឡានជិះវាប្លន់ឡានហ្នឹងទៅអាហ្នឹងហើយគេហៅថា hijacker ឧទាហរណ៍ទី2 he was a cowboy cowboy គឺជាអ្នកឃ្វាលគោកាលណាគេដាក់ cowboy គឺជាបរោះ cowboy គឺជាមនុស្សប្រុសឃ្វាលគោកងវាលនោះជាកងវាលមនុស្សប្រុសកាលណាគេដាក់ cowgirl កងវាលនោះជាស្ត្រីដូច្នេះ he was a cowboy គាត់ជាអ្នកកងវាលគោម្នាក់ formula subject plus past tense or verb to be for example she was a dancer she was a dancer គាត់ជាអ្នករបាំមួយរូប dancer នឹងគឺអ្នករបាំ was នឹងគឺ past tense or verb to be she is the subject come to the second example ចុះមកឧទាហរណ៍ទី2 she was a singer she was a singer she was a singer she ជា subject was is a past tense or verb to be a singer ជាអ្នកចម្រៀង she was a singer នាងជាអ្នកចម្រៀងម្នាក់ formula plus subject past tense or verb to be plus something else example it was a beautiful day yesterday it was a beautiful day yesterday ម្សិលមិញជាថ្ងៃដ៏ល្អមួយ yesterday ម្សិលមិញ beautiful គឺ beautiful day នឹងគឺថ្ងៃដ៏ល្អ second example ឧទាហរណ៍ទី2 it was a nice cat វាជាសត្វឆ្មាដ៏ល្អមួយ cat ឆ្មា nice ដ៏ល្អ how do we write a negative form or simple past tense how do we write a negative form or simple past tense តើយើងសរសេរជាទម្រង់បដិសេធនៃអតីតកាលសាមញ្ញរបៀបណា We write a negative form or simple past tense by using this formula យើងសរសេរជាទម្រង់បដិសេធនៃអតីតកាលសាមញ្ញដោយប្រើរូបមន្តនេះ We write a negative form or simple past tense by using this formula យើងសរសេរជាទម្រង់បដិសេធនៃអតីតកាលសាមញ្ញដោយប្រើរូបមន្តនេះ subject plus past tense or verb to be plus not example I was not a taxi driver I was not a deer hunter you were not a horse racer you were not a wrestler ដូច្នេះI ជាប្រធាននឹងឧទាហរណ៍ទី1 I ជាប្រធាន was នឹងគឺ past tense or verb to be ហើយយើងបូកនឹងពាក្យថា not ហើយខាងក្រោយយើងបូកអ្វីផ្សេងៗទៀតមកដូច្នេះឧទាហរណ៍ទី1បកប្រែថាខ្ញុំមិនមែនជាអ្នកបើកតាក់ស៊ីទេឧទាហរណ៍ទី2ប្រែថាខ្ញុំមិនមែនជាអ្នកបរបាញ់ឆ្លុះលមាំងទេឧទាហរណ៍ទី3បកថា You were not a horse racer អ្នកគឺមិនមែនជាអ្នកប្រណាំងសេះទេឧទាហរណ៍ទី4 You were not a wrestler អ្នកមិនមែនជាអ្នកបោកច្បាប់ទេ Subject plus past tense or verb to be plus not
plus something else ឧទាហរណ៍ we were not farmers ឧទាហរណ៍ទី2 we were not tax collectors ឧទាហរណ៍ទី3 we were not janitors ឧទាហរណ៍ទី4 we were not pilots ដូច្នេះ we ទាំងពីរប្រយោគទី1ទី2ហ្នឹងគឺប្រធាន ever គឺ past tense of verb to be ហើយយើងបូកនឹងពាក្យថា negative គឺពាក្យថា not ហើយនឹងឧទាហរណ៍2នៅខាងក្រោម they ហ្នឹងគឺប្រធាន verb ហ្នឹងគឺ past tense of verb to be រួចហើយយើងបូកពាក្យថា not ពាក្យថា negative ពាក្យថាបដិសេធហ្នឹងរួចយើងបូក something else ដូច្នេះខ្ញុំនឹងបកពីប្រយោគទី1មកឲ្យ we were not farmers យើងមិនមែនជាកសិករទេ we were not tax collectors យើងមិនមែនមន្ត្រីពន្ធដារទេ they were not janitors គេមិនមែនអ្នកសម្អាតទីធ្លានិងអគារទេ they were not pilots គេមិនមែនជាអ្នកបើកបរគេមិនអ្នកបញ្ជាយន្តហោះទេអ្នកបើកបរយន្តហោះទេ subject plus past tense of verb to be plus not example it was not a cobra ទី2 it was not a cotton ទី3 it was not a bathroom ខ្ញុំប្រែឲ្យ it was not a cobra វាមិនមែនជាពស់វែកទេទី2 it was not a cotton ប៉ុន្តែគេអានជួនទៅវាអត់លឺអា ton ហ្នឹងទេវាលឺ cotton ដូច្នេះ cotton ជាសំឡីកបាស់វាមិនមែនជាកបាស់ទេ it was not a bathroom វាមិនមែនជាបន្ទប់ទឹកទេ bathroom ហ្នឹងបន្ទប់ទឹក how do we form an interrogative form of simple past tense of verb to be តើយើងបង្កើតជាទម្រង់សំណួរនិងអតីតកាលសាមញ្ញនៃកិរិយាសព្ទ to be របៀបណា how do we form an interrogative form of verb to of simple past tense of verb to be we form an interrogative form of simple past tense of verb to be by using these formulas យើងបង្កើតជាទម្រង់សំណួរនិងអតីតកាលសាមញ្ញនៃកិរិយាសព្ទ to be ដោយប្រើរូបមន្តនេះរូបមន្តគឺ past tense of verb to be បូកនឹង subjects បូកនឹង something else ហើយនឹងសញ្ញាសំណួរ was I late yesterday ឧទាហរណ៍ was I late yesterday ខ្ញុំមកមិនទាន់ពេលឬម្សិលមិញខ្ញុំមកមិនទាន់ឬម្សិលមិញកាលណាយើងសរសេរជាប្រយោគស្របយើងសរសេរ I was late yesterday កាលណាយើងដូរទៅជាសំណួរយើងយក was នឹងដាក់មកមុខ I ដាក់មកក្រោយដូរតែពីរនឹងទេតែប្រធានហើយនឹងកិរិយាសព្ទ to be ទេដូច្នេះក៏យើង switch back and forth only those two when you write simple past tense you write I was late yesterday but when you make an interrogative form you switch I to the front and was come interrogative form you take the I put to the second and was to the first so was I late yesterday that's the interrogative form តើខ្ញុំមកមិនទាន់ពេលឬម្សិលមិញឧទាហរណ៍ទី2យើងមកឧទាហរណ៍ទី2 I was absent from work អានឹងជា present simple past I was late from work បើយើងធ្វើជាសំណួរដាក់ដូចជាwas I absent from work yesterday យើង switch វា
was I absent from work អានឹងជាសំណួរកាលណាសំណួរយើងបដូរប្រធានមកទី2មកអកិរិយាសព្ទ to be ទៅពាក្យទី1ដូច្នេះឧទាហរណ៍ទី2ហ្នឹងគឺ was I absent from work តើខ្ញុំឈប់មិនបានទៅធ្វើការឬ past tense or verb to be plus subject plus something else with the question mark for example was she drunk last night was he drunk last night was he drunk last night តើគាត់ស្រវឹងឬកាលពីយប់មិញ he នឹងគឺគាត់ជាបរិះ drunk នឹងគឺស្រវឹង last night គឺយប់មិញកាលណាយើងអានវាមាន was មាន s នឹងវាទៅជា was she drunk last night វាអត់ឮ he ទេវាឮទៅជា she វិញដោយសារសំឡេង s kick in from the first word was she drunk last night តើគាត់ស្រវឹងឬកាលពីយប់មិញ was she in jail តើគាត់ជាប់គុកឬ was she in jail was he in jail was he in jail ដល់យើងអានភ្ជាប់គ្នាទៅគឺវាឮជា was he in jail តើគាត់នៅក្នុងគុកឬតើគាត់ជាប់គុកឬរូបមន្តនឹងខ្ញុំតែងតែសរសេរនៅខាងលើដដែលទេជួនណាខ្ញុំមិនហត់អានឲ្យទេគឺខ្ញុំអានតែត្រឹមឧទាហរណ៍ឲ្យក៏បានដែរ was she a prisoner តើនាងជាអ្នកជាប់គុកឬតើនាងជាអ្នកជាប់គុកឬ prisoner នឹងគឺជាអ្នកជាប់គុក was she a prisoner second example ឧទាហរណ៍ទី2 was she all right with អានឹងប្រយោគនឹងយើងអាចតបជាប់អ្វីខាងក្រោយ with នឹងទៀតក៏បានដែរ clear នឹងចង់និយាយថាតើគាត់មិនអីទេឬជាមួយឧទាហរណ៍ថា was she all right with her husband តើនាងមិនអីទេជាមួយប្តីរបស់នាងឬ was she all right with that food តើនាងមិនអីទេឬជាមួយម្ហូបអាហារតើម្ហូបអាហារដែលគេឲ្យនាងញ៉ាំហ្នឹងមិនអីទេឬ was she all right with the car តើនាងមិនអីទេឬជាមួយនឹងរថយន្តនាងទិញរថយន្តដែលនាងចង់បានហ្នឹងតើមិនអីទេឬវាត្រឹមត្រូវវាល្អហើយឬអី clear ហ្នឹងយើងចង់និយាយទៅជាមួយអ្វីក៏បានដែរគ្រាន់តែយើងថែមពាក្យខាងក្រោយវាទៅយោងទៅតាមការឬក៏សាច់រឿងដែលយើងនិយាយដូច្នេះខ្ញុំដាក់ dot question mark ហ្នឹងឲ្យបងប្អូនបន្ថែមខ្លួនឯងប្រើបន្ថែមខ្លួនឯងទៅឧទាហរណ៍ថា was she all right with the doctor តើនាងមិនអីទេឬជាមួយនឹងដុកទ័រម្នាក់ហ្នឹងឬក៏ was she all right with the travel តើនាងមិនអីទេឬក្នុងការធ្វើដំណើរហ្នឹងអាហ្នឹងយើងថែមអញ្ចឹងទៅបងប្អូនថែមឲ្យប្រើវាទៅអូខេ we go to the next one ឧទាហរណ៍ was it too salty វាប្រៃណាស់ឬ salty ប្រៃ too គឺណាស់មកទី2 was it hot outside វាក្តៅឬនៅខាងក្រៅអានឹងដូចអ្នកណាដើរចូលក្នុងផ្ទះមកយើងអាចបានចេញទៅក្រៅយើងសួរកូនសួរអីចឹងកូនវាក្តៅទេនៅក្រៅ was it hot outside ឬក៏យើងប្រយោគទី1ហ្នឹងយើងញ៉ាំអាហារអ្នកណាគេញ៉ាំអីទៅយើងបានញ៉ាំយើងសួរគេមុន was it too salty វាប្រៃទេវាប្រៃណាស់ឬ was it too salty អានឹងប្រយោគហ្នឹងយើងប្រើប្រចាំថ្ងៃបានយើងសួរគ្នាទៅវិញទៅមកអូខេយើងទៅបន្តទៀតឧទាហរណ៍ we were you on time អ្នកតាន់ពេលឬទេដូចថាយើងទៅណាអញ្ចឹងទៅ
ទៅបាត់ទៅស្អែកឡើងមកជួបគ្នាក៏មិត្តភ័ក្តិឬក៏បងប្អូនយើងសួរបងឯងទៅតាន់ពេលទេមិត្តឯងទៅតាន់ពេលទេឯងទៅតាន់ពេលទេដូចថាឥឡូវទៅជិះរថភ្លើងទៅណាអញ្ចឹងពីម្សិលមិញរួចហើយដល់ថ្ងៃនេះជួបគ្នាសួរទៅតាន់ពេលទេម្សិលមិញយើងគាត់បូក yesterday មកបើយើងចង់ដាក់ម្សិលមិញដូច្នេះប្រយោគនឹងអាចប្រើសួរគ្រប់ចំណុចដែលបងប្អូនចង់សួរដូច្នេះឧទាហរណ៍ទី1នឹង were you on time អ្នកតាន់ពេលទេមកឧទាហរណ៍ទី2 were you there last night តើយប់មិញអ្នកមាននៅទីនោះឬទេ were you there last night there ទីនោះ last night គឺយប់មិញ were you there last night មាននៅទីនោះទេយប់មិញ For example were they home at that times were they home at that times ដូចថាមានរឿងអីកើតឡើងអញ្ចឹងទៅគេសួរថាតើពួកគាត់មាននៅផ្ទះទេនៅផ្ទះឬអត់ពេលនោះពេលដែលកើតហេតុនោះតើពួកគាត់មាននៅផ្ទះឬទេឬក៏ពួកគេមាននៅផ្ទះឬទេពេលនោះ were they home at that time បើពេលនោះ home ផ្ទះ were they តើពួកគេមកសំណួរទី2 were they humble តើគេអោនលំទោនសភាពរៀបសារឬទេដូចថាមានបញ្ហាអីមួយទៅឃើញគេដើរឬក៏មានបញ្ហាអីគេសួរតើពួកគេនឹងវាមានសភាពរៀបសារឬទេឬក៏ពួកគេនឹង violent ឬក៏ពួកគេនឹងវាមានប្រើអំពើហិង្សាអីអញ្ចឹងគេមិនសមរម្យគេមិនសភាពរៀបសារអានឹង humble ហ្នឹងគឺអោនលំទោនសុភាពរៀបសារមនុស្សដែល friendly were they humble តើគេអោនលំទោនសុភាពរៀបសារឬទេ Example were we sick at that moment មកសំណួរទី2 were we there or not were we there or not នឹងឯឧទាហរណ៍ទី1 were we sick at that moment ដូចថាឥឡូវយើងទៅកន្លែងណាមួយទៅហើយមានបញ្ហាអីទៅយើងសួរគ្នាថាពេលនោះខណៈនោះយើងមានឈឺឬអត់ពេលយើងជួបគេអ្នកជំងឺនោះយើងទៅជួបគេនោះពេលនោះយើងមានឈឺមានឆ្លងពីគេមានឈឺអីសំណួរទី2 were we there or not យើងមាននៅទីនោះទេយើងមាននៅទីនោះឬក៏អត់កាលដែលចោលប្លន់អ្នកណានោះតើយើងមាននៅទីនោះឬអត់ណាឧទាហរណ៍ដូចជាអញ្ចឹងដូចថាយើងឃើញមានបញ្ហាភ្លើងឆេះផ្ទះហើយគេសួរតើសួរគ្នាយើងតើយើងមិនបាននៅទីនោះកាលភ្លើងឆេះផ្ទះនោះអានឹងសំណួរហ្នឹងយើងអាចប្រើទៅអ្វីគ្រប់បែបយ៉ាងបានទៅហាងទៅ store ទៅស្អីការងារអីផ្សេងដូច្នេះបងប្អូនអាចប្រើបានយកទៅប្រើតាមកាលវេលាហ្នឹងទៅ were we there not យើងមាននៅទីនោះឬអត់យើងទៅបន្ទាប់ទៀតចប់ហើយមេរៀនរបស់យើងថ្ងៃនេះគឺចប់ហើយបងប្អូនសូមអរគុណដែលបានសិក្សាជាមួយយើងខ្ញុំ Thank you friends that you enjoy and study with me today and I'll see you another times on the next lesson អរគុណបងប្អូនទាំងអស់គ្នាបានសិក្សាជាមួយខ្ញុំហើយយើងនឹងវិលមកជួបគ្នានៅមេរៀនក្រោយទៀតនឹងឲ្យសូមសុខសប្បាយទាំងអស់គ្នា Take care yourself Please enjoy your days and take care yourself Thank you very much